ិទ្ធភាពនៅចុងទឹកញាតិញោមប្រុសស្រីចុងទឹកគឺជាកន្លែងសម្រាប់សម្ចតកន្លែងដោះដូរទីផ្សារផ្សេងផ្សេងជាសេះគឺផ្សារលក់ត្រីស្អីផ្សេងហ្នឹងហើយសម្ចតសម្រាប់ជិះទូកកម្មភាពផងចុះទៅស្ទឹងជ្រៅទលេសាបញាតញោមយ៉ាយើងអ្នកគោកមិនដែលដូចអ្នកតលេហើយនោះដុំនោះវត្តមិត្តខ្លាវត្តសវណ្ណគិរីអូសវណ្ណកងគាញោមញាតនោះគឺជាសាលាឆាន់ហើយខ្នោះគឺជាវិហារខ្ពស់មែនតើដល់ខ្ញុំហ៊ានឡើង
ហើយនេះគឺជាព្រៃព្រៃខ្ញុំមកកណោតមកកណោតថតតាមវងនេះវិញវងវើត្រោះវិញវងត្រោះវិញនោះវងទៅមើលវងនោះតាលុនរឹកទៀតអឺហ៊ឹមនោះដុំដុំនោះវត្តមិត្តខ្លាវត្តសវណ្ណគិរីអូសវណ្ណកងគាញោមញាតនោះគឺជាសាលាឆាន់ហើយឆ្នាំគឺជាវិហារវិហារខ្ពស់មែនតើដល់ความហ៊ានឡើងហើយនេះគឺជាព្រៃព្រៃញោមញាតរបស់កណោតកណោតថតតាមបងតាមកណែតាមនោះវងនេះវិញវងវើត្រោះវិញវើត្រោះវិញនោះវងទៅមើលបងនោះបាទលោករឹកទៀតត្រោះត្រោះទឹកជ្រៅនោះនោះតើចាក់ទៀតនៅជួយចាក់គ្នាចាក់អន្ទង់អូកណ្ដាលរុញនេះណោះបាទបាទសាធុសាធុណាក់មួយស្រីបាទមួយវណ្ណណាបាទថាកម្លាំងទៅណាស់ទីណាមានព្រះចក្រឡាបាននាំយកប្រាក់ចំនួន500ដុល្លារបាទយកមកទូរួមចំណាយសាងគុណបសាលសាងកសួនរបស់ប្រជាជននាំសវ័តក្នុងព្រះនាមហើយដូច្នេះក៏សូមអំណាចលើចិត្តព្រះឡារបស់ពូស្រីសូមតាមព្រះប្រធានតាមបានក៏សូមបានសេចក្ដីដល់បុព្វការីជនលោកតាមការលើកតាមកម្មរៈលោកអមុខទូលមកទីមកដល់ថ្ងៃយ៉ាងណារួមនៅទីរួមហើយនេះក៏ដូចសូមគ្រប់ជួយមកប្រកាសជីវិតមកខ្លានេះបាទបើនៅទូលនៅក្នុងកសានេះតាមគ្រប់គ្រប់គ្នាបាទទៅព្រះសម្ដែងដល់ខ្លួនត្រូវសូមតាមព្រះប្រធានក៏សូមមកធ្វើបានជាសំណាក់ទុកសបាយផុតនៅព្រៃទុកតាមរកឃើញសូមបីមានដូចជាបាទលោកប្រុសត្រូវតាមណាក៏សូមមកបានទុកតាមសបាយគ្រប់ព្រមទាំងជូនពរជីវិតបន្តពូត្រូវមានប្រធានយើងយើងអំរងទេកសលំសតកបរាយពលទឡៃទុំតាយុវណ្ណកថាពលៈនិងបដិបលៈ8ខ្លួនខ្លួនឡើងសូមអនុមោទនាមិត្តខ្លាងប់ខ្ពស់នេះវិហារនេះញញៀតនោះសាលាឆាន់ឃើញសាលាឆាន់នេះគឺជាព្រះវិហារវត្តសវណ្ណកងគាហៅវត្តមិត្តខ្លានៅក្នុងទឹកដីទន្លេសាបនឹងទូលនេះទឹករាកដែរទឹកនេះហើយវត្តនេះវត្តនៅទឹកត្មងសិតទឹកអូមើលមានម៉ៅអូអូឯកូនណែនកូនណែនទឹកឡើងដល់សវណ្ណាហើយអាកម្មកម្មទី2កម្មទី3កម្មទី3កម្មទី3លើងាប់អើយលេចអស់លីងចឹងចាំមកគេធ្វើខ្ពស់មែននេះគឺជាព្រះវិហារអូយឡើងដល់លើលេចចង់ហ៊ានឡើងតោះយឺនឆាន់សិនទិដ្ឋភាពនៅទឹកដីទន្លេសាបញោមប្រុសស្រីណោះព្រៃខ្នោះព្រៃព្រៃវត្តមិត្តខ្លា
បាទចាប់បាយចាប់ទៅទៅនឹងគ្រឹកគ្រឹកអាចចាប់បាយចាប់ថាគ្រឹកទៅទីទីប្រកណាដល់ចាប់ថាគ្រឹកលោកគាត់គ្រឹកហើយទៅទីគ្រឹកបាទទៅបើថាទៅបើថាទៅចាប់ថាពុតទៅតកទៅទៅទៅតកទៅហៅលោកមកហៅលោកមកឈឺតែខ្លួនអាចចាប់បាយចាប់គ្រឹកទៅអរសម្ហានក៏បាយចាប់គ្រឹកទៅអរគ្រៀកគ្រៀកពីបាត់ចាប់គ្រៀកខ្លាំងប្រអងអត់ខាងលោកគន់ទៅចាក់ចាប់គ្រៀកខ្លាំងដែរនេះសោះសោះអាចទៅតំណាមកទៅមើលអស់ណាអត់ខាងណាមានទៅកាត់មកទៅគ្រៀកអឺបាទអូជាខាងនំកាត់ជូននំទៅហើយបាទទីនំអើទៅចាក់ទៀតបាទអូយនេះអូបងណាគួរណាអូយអត់ទៅតាមមើលអើព្រះវិហារហើយនោះគឺភូមិញាតិញោមនោះសាភិបបានមកដល់គឺសំណាងហើយទីទូកទីកណូតមកដល់វមកព្រឹកដល់ត្រង់មើលគនមកខ្លាំងនេះនេះស្លាឆាន់នេះទឹកបងជារៀបចំខាន់ខាន់នេះគុកគុកអើតឡើងមកដាក់ណាកូនគោរពរកគ្នាចាក់ណាទៅប្រកាន់ផងនៅទីកន្លែងណាក៏សូមមិនដឹងអស់ទីនេះគឺប្រកាយតាំងដល់ជួយអីស្មានហើយខ្ញុំអត់មានបានវាប្រកាយខ្ញុំចាំ I think it's good.